ចំពោះការតាមដានចង្វាក់បេះដូងកូនក្នុងផ្ទៃហ្នឹងគឺសំខាន់ណាស់ដោយសារអីកូនក្នុងផ្ទៃគឺមានបេះដូងលោតអីដែលម្ដាយពេលទៅធ្វើអេកូគាត់ចាប់ពី6អាទិត្យ5 6អាទិត្យទៅគេអាចដឹងនៅចង្វាក់បេះដូងកូនលោតណាហើយចង្វាក់បេះដូងកូនគឺវាប្រែប្រួលជាទូទៅគឺគេគិតពី120ទៅ160តាម120ទៅ160ដងក្នុង1នាទីដែលខុសពីចង្វាក់បេះដូងរបស់មនុស្សចាស់យើងចង្វាក់បេះដូងត្រឹមតែ60អីទេក្នុង1នាទីប៉ុន្តែក្មេងគឺលោតញាប់ជាងអញ្ចឹងនៅពេលដែលយើងចង់ដឹងចង្វាក់បេះដូងកូនយើងអាចប្រើម៉ាស៊ីននេះបានម៉ាស៊ីនហ្នឹងគឺហៅ Echo Doppler ចង្វាក់បេះដូងកូនយើងគ្រាន់តែយកវាមកដាក់នៅលើក្បាលពោះម្ដាយក្បាលពោះហ្នឹងគឺយើងរកចំណុចណាដែលខ្នងក្មេងហ្នឹងបែរចំនៅស្បែកក្បាលពោះឧទាហរណ៍ថាខ្នងក្មេងបែរទៅឆ្វេងយើងដាក់អាក្បាលហ្នឹងនៅខាងឆ្វេងបើខ្នងក្មេងបែរទៅខាងស្ដាំយើងដាក់ទៅខាងស្ដាំអញ្ចឹងម្ដាយគាត់អាចដាក់ស្ទាបរកខ្នងក្មេងនៅពោះគាត់ហ្នឹងហើយគាត់ចាប់ផ្ដើមយកជែលច្បាញ់បន្តិចដាក់នៅលើចុងក្បាលប្រូបវាហ្នឹងអាក្បាលដាក់ជាប់ពួនគេហៅថាប្រូបហើយយកប្រូបហ្នឹងយកទៅដាក់នៅចំចំណុចដែលប៉ះខ្នងក្មេងអញ្ចឹងគាត់នឹងអាចចាប់យកសលេងបេះដូងកូនបានហើយនៅលើម៉ាស៊ីនវានឹងបង្ហាញចំនួនដងក្នុង1នាទីមានថាកូនចង្វាក់បេះដូងកូន120ក្នុង1នាទីឬក៏ទៅដល់160ក្នុង1នាទីអាហ្នឹងគឺធម្មតាសម្រាប់ក្មេងហើយម្ដាយអាចប្រស្រ័យអាចមើលបានគាត់ចង់ប្រើពេលណាក៏បានដែរការប្រើ Echo Doppler នេះក៏អត់មានប៉ះពាល់កូនក្នុងពោះទេគាត់គ្រាន់តែចង់ដឹងតើកូនគាត់នៅចង្វាក់បេះដូងប្រមាណសុខភាពកាលណាក្មេងមានចង្វាក់បេះដូងមានន័យថាអានេះគឺជាសញ្ញាឡជីវិតរបស់ក្មេងហើយអញ្ចឹងម្ដាយអាចប្រើបានហើយមានចម្ងល់អីអាចឆាតមកពេកបន្ថែមបានអរគុណច្រើន